ាមជួងវាស្រួលទៅបាញ់ជុំ3ក្រោនេះមានលេខកូដអត់មានចំណើហើយដាក់ឯនោះហើយដាក់ប្តីអង្កើរហើយបាយអូអានោះបានតែឈោអ្ហាដាក់កັບនឹងតសនេះមកស្រួលដូចវាមានលំនឹងជាងតើអាជាងនេះអស់ហើយនៅវាទៀតអានេះទៅដាក់មានទម្លាក់អាច្ដាប់ម៉ាន់កែអានឹងម៉ាន់ម៉ាន់សលើ34សលើyou
នេះ3 1ណា3តឹង1បាទ2 3 2ទៅតឹងមួយជុំអាហោនេះមិនមានទេមើលស្រុក100ជាងដែរនេះ118ជាងជីនីសានយនកោរកុណានាហជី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 នីជីសានជីយនជីកោជីរកុជីណានាអីគេសមរកលអមកលបាទអីកលពីក្រោមមិនបាទI'm sorry.
346. អានេះអាកេះវាគេដាក់លេខកូដណាអាកេះវាមានលេខកូដទេបាទលេខកូដណាអឺអាកូដគេ346អូខេគេមើលណាឃើញតែមកមកយកហ្នឹងគេគ្រោហ្នឹងឯងហ្នឹងឯងបើកែត្រូវតែលេខកូដវាខ្លះវាពេលខ្លះវាអត់ត្រូវជាមួយទេគេបាយកែកែវាប៉ាណាវាអត់ដាក់លេខកូដនេះគេដាក់តែមកលេខកូដព្រោះតែជួនកាលវាខុសលេខកូដគេវាយត្រាមកខុសតែក្រោមួយ346ក្រោហ្នឹងក្រោនឹងខ្វះមួយមុខបាទមកខ្វះ42ទេអត់ទាន់មានបាទមិនយល់ឡានដាក់មកអត់ទាន់មកទេអូអូចឹងនៅខ្វះនៅខ្វះតែមួយមុខហ្នឹងទេតែប៉ុណ្ណឹងបានជាអ៊ីសានយនកោរកិណណាជីខ្ជិជឺជឺដល់អានេះមកមកកេះវាមិនបានមកប្រអប់វា3សន្លឹក3ហ៎អានេះ10 10 3034 34